Cepat besar macam mana? Cium. Cium ini banyak ke? Nak kelang mana? Oi, hack. You just a motherfucking copycat. Fuck your want me on. They call me lock. High lock. Chances that you fucking with me. Probably not. Probably not. Ninja shit. បាទសួស្តីអ្នកទាំងអស់គ្នាបាទមកកាន់ channel Joy Game មកថ្ងៃនេះ Joy Game មកលេង game crazy action ទៀតហើយបាទហ្នឹងហើយថ្ងៃនេះចូលទៅលេងវគ្គ challenge mode បាទ challenge mode នៅវគ្គ challenge mode ហើយបាញ់នៅវគ្គ clear world នេះហ្នឹងហើយតោះនេះកុំខាត់ទៅយើងចូលទាំងអស់គ្នាបាទចាំនេះចាំគេហ្នឹងអានេះយើងទិញបងកំភ្លើងទិញអីអត់ដែលលេងវគ្គហ្នឹងដែរប៉ុន្តែសាក់លេងមើលចេះសម្បើចាំបើជួយជីអីយ៉ាមិនសាយនេះចាំមកប្លោះចុះចុះគ្នាយើងអត់ជួយគ្នាទេចាំចាក់3នេះអីទៅមិនសាច់មកទេចាំចុះនេះបាញ់គេខ្លាំងមកអុយហែកចុំហែកចុំគេហែកហ៎ចុំមួយនេះហែកហែកហែកបាត់មិញចេះអូលេងហែកជិះហែកបានទៀតបាត់មិញឆ្នាំវាយ៉ាងបាត់មិញតាន់វាអាមួយមិញអាមួយមិញជ្រែកដីចុះអូជិះមកងាប់ជិះមកងាប់មកអមអនស្រីអេអមអនស្រីអូគ្នាយើងលេងហែកអីហែកបាញ់អត់តាន់ណាចូលបេបាញ់មើលណាអូចាប់ហើយបាញ់បាញ់បានបន្ទុកទេបន្ទុកនេះទី2ដែរអូមប្រហែលជាគ្នាយើងអាមួយនោះហែកអាលើគេវាបាញ់បាន60 60k បាត់ហើយនេះតម៉ាន4000អូលេងថោកទៀតហ៎អូចោលលេងចឹងមិនសប្បាយប្រូលេងហែកចឹងប្រូចឹងគេហែកមិនហែកជ្រែកដីល្អមកចឹងទៅមើលវាមកងើបវាហែកហ៎ញ៉ាំមួយនឹងហែកហ៎ตับเอ้มาย่ะไปก่อนช่วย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 ตับมั้งยังกับบดกับมั้งมาเต็มเลยเจ๊มาคำลายเยอะช่วยกาพีអូអូហើយវាលេងហែកហើយវាឃើញយើងកាប់វានិយាយបាញ់ធម្មតាវិញអូដៃវាធំមែនជួយជាអង្គកប់លើអូ
Yay. Chị bong lên hết. Anh đi xem. Ô, vậy này dạp à. Mình khi này hẹn. Dạ. Dạ. Đã có bình. Chai ở của bạn đã còn. Chị. Anh muốn nè bạn đấy, anh muốn anh ấy. Chú. Anh mơ ca pin ấy. Mới nhận bao nhiêu? Mới đi hết cả bao nhiêu? Chưa có bánh. Cảm ơn. Chơi. Ồ, cổ. Chơi. Chơi chỗ mà cặp cặp bật ra cặp bật bật lên rồi. Chồng, em muốn nữa chụp hết này. Vì chụp hết này. Không em cặp về mình. Chang dịp mặt chồng bro nó chuối hết ấy đập bay nhanh cà phê vi chụp hết mình vi chụp bánh ấy.